ឌីបាឡាចុះកុងត្រាជាមួយនឹងក្រុមរូម៉ាចំនួន3ឆ្នាំខ្សែប្រយុទ្ធផូឡូឌីបាឡាបានធ្វើការចុះកុងត្រាផ្លាស់តលែងឲ្យក្រុមចចករូម៉ាជាផ្លូវការហើយនេះបើជឿទៅតាមការចុះផ្សាយរបស់ក្លឹបផ្ទាល់រូម៉ាបាននាំចូលឌីបាឡាដោយលក្ខណៈ free agent ដែលមានកិច្ចប្រឹងប្រែងចុះកុងត្រារយៈពេល3ឆ្នាំរហូតដល់ថ្ងៃទី30ខែមិថុនា2025ជាមួយនឹងប្រាក់បុលកម្មចំនួន6លានដុល្លារក្នុងមួយឆ្នាំបើតាមប្រភពជាជ្រានលោកចូសេមរញូដែលជាគ្រូបង្គោលរបស់ក្រុម AS រូម៉ាគឺជាអ្នករួមចំណែកយ៉ាង ថាបានទរស័ព្ទទៅបញ្ជាក់បញ្ចូលឌីបាឡាជាច្រើនដងជាច្រើនសារដូចបីមកចូលរួមជាមួយនឹងក្រុមរបស់លោកកីឡាករខាងលើនេះគឺនឹងពាក់អាវលេខ21នៅពេលដែលលេខក្រុម RS Roma ខាងផ្លូវការរបស់ក្រុមបាស្អែលូណាមិនអាចលក់អាវរបស់លេវ៉ង់ដេសគីបានទេការផ្លាស់ប្តូររបស់រ៉ូបឺតលេវ៉ង់ដេសគីទៅកាន់ក្រុមបាស្អែលូណាបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងពិភពបាល់ទាត់តារាអន្តរជាតិសញ្ជាតិប៉ូឡូនវ័យ34ឆ្នាំរូបនេះគឺជាការចោះហត្ថលេខាដ៏ធំរបស់ក្លឹបបាស្អែលូណានៅក្នុងរដូវកាលនេះក៏ប៉ុន្តែអ្នកគំត្រមិនអាចទិញអាវដែលមានឈ្មោះរបស់រ៉ូបឺតលេវ៉ង់ដេសគីនៅក្នុងខាងផ្លូវការរបស់ក្លឹបបាននោះទេបើតាមការបញ្ជាក់របស់បុគ្គលិកក្លឹបមូលហេតដែល ត្របេះដើការកម្ងង់ឲ្យលេខ9ដែលមានឈ្មោះកម្ពូលខ្សែប្រយុទ្ធរូបនេះគឺមានច្រើនសន្ធឹកសន្ធប់ដូចទឹកបាក់ទំនប់អញ្ចឹងគូជំរាបផនថាម៉ាស៊ីនរកក្របបាល់រូបឺតលេវ៉ង់ដ েস্ক ីបានផ្លាស់ពីក្រមបាយុនមេនេជទៅកាន់ក្រុមនាមប៉ុនបាសេឡូណានៅក្នុងដំណាយប្រទេស50លានអឺរ៉ូក្រៅចាយពេលស្ទើតែពេញមួយអាជីពរបស់គេនៅលើទឹកដីនៃប្រទេសអាលម៉ង់ដោយប្រើពេលវេលា4ឆ្នាំនៅក្រុមប៊ុនសៀដតម៉န်និង8ឆ្នាំជាមួយនឹងក្រុមបាជុនមេនេជ ដុតម៉ាន់ត្រៀមយកអ្នកជំនួសតំណែងរបស់ Halal Club Borussia Dortmund ត្រូវបាននិយាយកថាទទួលបានឱកាសនៅក្នុងការចុះហត្ថលេខាផ្ទៃយកខ្សែប្រយុទ្ធ Luis Suarez ដើម្បីមកជំនួសតំណែងរបស់កីឡាករ Sebastian Haller ដុតម៉ាន់ហាក់បីដូចជាមានការភ្ញាក់ផ្អើលចំពោះតំណែងដ៏សកស្ឆ្វាយចំពោះស្ថានភាពជំងឺមហារីកពងស្វាសរបស់ Haller ដែលត្រូវតាមដានឲ្យបានដដលខ្សែប្រយុទ្ធជំនឿជាតិ Cote d'Ivoire រូបនេះនឹងអវត្តមានពីទីលានក៏ប៉ុន្តែមិនទាន់ដឹងថាអាចត្រឡប់មកវិញបាននៅពេលណានោះទេហើយ Club allemand កំពុងស្វែងរកកីឡាករមកជំនួសអតីតសមាជិករបស់ក្រុមអាសាក់រូបនេះយើង ទៅតាមប្រភពពី Sky <Sanly> Sport បានឲ្យដឹងថាដុតមិនទទួលបានសំណើនៅក្នុងការផ្ទេយោគអដិតមច្ាអូវលេខ9របស់ក្រុមបាសេឡូណាគឺល្វីសស្វារេសខ្សែប្រយុទ្ធវ័យ35ឆ្នាំរូបនេះបច្ចុប្បន្នមិនទាន់មានក្លឹបបន្តអាជីពនៅឡាយទេក្រោយផុតក ontract ជាមួយនឹងក្រុមអត្រេទីកូម៉ាត្រីតស្វារេសមានការផ្សព្វផ្សាយជាមួយនឹងក្រុមជាច្រើនការពីពុនបានសប្តាហ៍ចុងក្រោយនេះក៏ប៉ុន្តែបច្ចុប្បន្នគេមិនទាន់មានការប្រកាសថានឹងលេងឲ្យក្លឹបណានៅក្នុងរដូវកាលបន្តនៅឡាយទេគួរឲ្យដឹងផងថាខ្សែប្រយុទ្ធសញ្ជាតិអ៊ុយរេកៃរូបនេះរោគគ្រាប់បាល់បាន3គ្រាប់ពីការបង្ហាញខ្លួន45ប្រកួតសម្រាប់ក្រុមអត្រេទីកូ កុំម៉ាត្រីតគ្រប់ពីនរវន្តទាំងអស់ការពីរដូវកាលមុន Atletico Madrid កំពុងតេតងកីឡាករ PSG ពីរនេះថ្មីថ្មីនេះមានប្របាយការចិញ្ចានបាននិយាយថា PSG កំពុងមានកម្រងបញ្ចេញកីឡាកររបស់ខ្លួនមួយចំនួននៅក្នុងទីផ្សារដោះដូរកីឡាករระดับកណ្ដាលនេះជាមួយនឹងខ្សែបំរើវិជ្ជាដែមនិងខ្សែប្រយុទ្ធមូរ៉ូអ៊ីកាឌីសន្សំថាត្រូវបានគេចាត់ទុកថាគឺជាចំណែកលើដំឡើងការរបស់ក្លឹបបារាំងហើយយ៉ាងណាយោងទៅតាមប្របាយការចប់ផ្សាយចុងក្រោយមួយពីគឺជ័យបានរីកកាត់ថាក្លឹបអេស្ប៉ាញ Atletico Madrid កំពុងបង្ហាញការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើតារាឆ្នាំទាំងពីររូបនេះគួរឲ្យ អ្នកຈັດការទゥទើរបស់ក្រុមអាត្រេទីកូម៉ាឌ្រីតគឺលោកឌីโกសាម៉ាណេបានបញ្ញាចិត្តនៅក្នុងការជំរុញឲ្យមានការពង្រឹងក្រុមរបស់លោកបន្ថែមទៀតនៅក្នុងកូលដាវដណ្ដើមយកពីរង្វាន់លង់វែងសម្រាប់ប្រដេះកាល់ថ្មីហើយមិនត្រឹមតែប៉ុណ្ណោះគ្រូបង្វឹកសញ្ជាតិអាសង់ទីនរូបនេះបានຈັດតុកការចោទហត្ថលេខាលើវិច្ឆណដាំនិងអ៊ីកាឌីគឺជាការបញ្បន្ថែមដ៏សំខាន់ទៅកាន់ក្រុមរបស់លោកនៅពេលដែលក្លឹបកំពុងរៀបចំធ្វើការដេញថ្លៃមួយសម្រាប់តារាឆ្នាំទាំងពីររូបនេះមុនពេលត្រូវបានទីផ្សារដោះកីឡាករត្រូវបានបាត់ទ្វា Pep Guardiola បដិសេធ Neymar ដែលចូលរួមជាមួយក្រុម Manchester City លោក Pep Guardiola ដែលជាអ្នកຈັດការទូទៅរបស់ក្រុម Manchester City បានធ្វើការបដិសេធថាពីជាចាំរាមដែលបានជ접ផ្សាយដោយសារព័ត៌មានលើ Parisien ដែលថាក្លឹបលោកបានតេតងចង់បានខ្សែប្រយុទ្ធ Neymar ជាអរគឺមិនពិតប្រក្រតីទេដោយលោក Pep Guardiola បាននិយាយថាខ្ញុំពិតជាសំទើសចំពោះសារព័ត៌មានលើ Parisien ក <San> <San> ៏បន្តែរឿងដែលសារព័ត៌មានមួយនេះបានជ접ផ្សាយគឺមិនពិតប្រក្រតីទេខ្ញុំពិតជាសំទើសចំពោះពួកគេមែនក៏បន្តែព័ត៌មានដែលពួកគេទទួលបានគឺខុស Neymar គឺជាកីឡាករ ក៏ដល់អចារ្យមួយរូបបាតាមព័ត៌មានដែលខ្ញុំទទួលបានគឺថាគេគឺជាមនុស្សល្អមួយរូបអញ្ចឹងឲ្យគេបង្ហាញសមត្ថភាពពេញលេញរបស់គេនៅក្រុងប៉ារីសបើសាសព័ត៌មានចុះផ្សាយរហូតមកដល់គឺថា Manchester City កីឡាករ150នាក់រៀងរងលើកដៅក៏ប៉ុន្តែសាសព័ត៌មាននោះមិនបិទប្រកាសនោះទេហើយចំពោះនាយកជាអរគឺខ្ញុំពិតជាសំទុបមិនមែនក៏ប៉ុន្តែរឿងនេះគឺមិនបិទឡើយបើតាមប្រភពព័ត៌មានជាច្រើនបានចុះផ្សាយកន្លងមកនេះគឺ PSG មានចិត្តលក់នាយកជាអរចេញឲ្យក្លឹបណាឲ្យតែ Harry Kane គូតែតទៅចូលរួមជាមួយក្រុម Bayern Munich មែននេះទៅបើជាងទៅតាមសម្ដីចិញ្ចះល្វីសកាសៀកំពុងតែជំរុញឲ្យតារាឆ្នើមរបស់ក្រុម Monchengladbach ឈ្មោះ Thomas Müller ទៅចូលរួមជាមួយនឹងក្រុម Bayern Munich ចំនួនវិញនៅក្នុងទីផ្សារដោយដោយកីឡាករระดับកណ្ដាលនេះដើម្បីទទួលបានភាពជោគជ័យសម្រាប់អាជីពរបស់គេជាស្ដែងកីឡាករដែរល្វីសកាសៀចង់សម្ដៅនោះគឺខ្សែប្រយុទ្ធ Harry Kane ក្រោយគេត្រូវបានផ្សារភ្ជាប់ដំណេកទំនងយ៉ាងខ្លាំងនៅក្នុងការផ្លាស់ទៅកាន់ក្លឹបយកនៃប្រទេសអាលម៉ង់ Bayern Munich នៅពេលដែលក្រុមមួយនេះកំពុងតែស្វែងរកនេះចំនួនដំណែងរបស់ Robert Lewandowski ដែល លោណាគូអីដងផណេតថាဟារីខេនបានបារាជ័យនៅក្នុងការប្រតិទិនជុំរួមជាមួយនឹងក្រុម Manchester City កាលពីរដូវក្តៅឆ្នាំមុនដោយបានឃើញខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះបានយល់ព្រមស្នាក់នៅជាមួយនឹងក្រុម Spurs <coughs> ជាបន្តទៀតហើយគេរំពឹងថានឹងអាចជាផ្នែកមួយដ៏សំខាន់សម្រាប់ក្រុមរបស់លូកកង់ទេដើម្បីអាចឈ្នះពានរង្វាន់ជាលើកដំបូងតែទំបីជាយ៉ាងណាក៏ដោយតារាបាល់ទាត់វ័យ28ឆ្នាំរូបនេះគឺមិនបានលះបង់អំពីបំណងប្រាថ្នារបស់គេនៅក្នុងការប្រជែងយកពាននោះទេសម្រាប់ពេលដែលគេមិនដែលបានឈ្នះពានរង្វាន់នៅក្នុងក្រុម Spurs ទៀត ឆ្នាំ2008នៅពេលដែលគេបានឈ្នាបពៀនលីខាបມັນត្រឹមតែបើនៅកាសៀដែលធ្លាប់លេងឲ្យក្លឹបធំៗជាច្រើននៅអឺរ៉ុបដូចជាបាសេឡូណាអត្រីទីកូម៉ាឌ្រីតនិងលីវើភូលមានអារម្មណ៍ថាដល់ពេលហើយសម្រាប់哈រីខេនដើម្បីស្វែងរកកន្លែងលេងផ្សេងទៀតលើកពេលនេះទៅទៀតល្វីសកាសៀក៏បានថ្លែងប្រាប់ទៅកាន់ ESPN FC ថា哈រីខេនត្រូវបានផ្សារភ្ជាប់ទំនាកទំនឹងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរមួយកាលពីឆ្នាំមុនគាត់ចង់ឈ្នាបរង្វាន់ហើយគាត់គឺចង់ប្រគល់ប្រជែងនៅក្របខ័ណ្ឌប្រកួតដូចនេះបាយ៉ុនមេនេជមានកន្លែងទំន អញ្ចឹងសម្រាប់ハរីខេនវាគឺអាចជាពេលវាលះដល់ត្រឹមត្រូវសម្រាប់គេនៅក្នុងពេលឥឡូវនេះនៅក្នុងការចាក់ចែងជុនទូរកបានកីឡាករចំនួនឌីឡាយហើយក្លឹបខ្សែបង្កងជុនទូបានចោកងត្រាប់ទៅយកខ្សែកាពី ក្លេសានព្រីម៉ាពីក្រមរួមទីក្រុងតូរីណូនៅក្នុងតម្លៃ41លានអឺរ៉ូដោយផ្ដាច់ក ontract រយៈពេល5ឆ្នាំតារាបាល់ទាត់វ័យ25ឆ្នាំព្រីម៉ាមកជំនួសកន្លែងខ្សែការពារសញ្ជាតិហូឡង់ Matthis De Ligt ដែលបានផ្លាស់ផ្ដូរទៅកាន់ក្រុមបាយុនមេនីកកាលពីពេលកន្លងតើព្រីម៉ាគឺបានបង្ហាញខ្លួន110ប្រកួតឲ្យក្រុមតូរីណូក្រៅផ្លាប់ពី Club Brazil Atletico Mineiro កាលពីឆ្នាំ2018កន្លងទៅគេបានចាប់ផ្ដើមជាជម្រើសដំបូងបានចំនួន33ប្រកួតកាលពីរដូវកាលមុននឹងបានជොបឈ្មោះជាកីឡាករល្អជាងគេប្រចាំ អ្នកនឹងរដូវកាល2021-2022ព្រីមឺក៏នឹងទទួលបានថ្លៃនៃហាត់ចំនួន5លានអឺរ៉ូនៅក្នុងមួយឆ្នាំជាមួយនឹងក្រុមសេះបង់កង់ជូវិនទុស បាស្អេឡូណាងាកមកចង់ចាចជាមួយនឹងកូនក្រុមរៀលម៉ាត្រីដយើងទៅតាមសារព័ត៌មានមួយដោយ Deportivo បានបង្ហាញថាក្លឹបបាស្អេឡូណាកំពុងសម្លឹងឃើញគោលដៅថ្មីនៅក្នុងក្របខ័ណ្ឌ প্রিম លីកម្នាក់ទៀតហើយបើសិនជាពួកគេមិនអាចចចហត្ថលេខានាំយកខ្សែការពារ마កូស ალ ង់សូពីក្រុមតូខីឆែលស៊ីនៅក្នុងទីផ្សារដោះដូរកីឡាករជាស្ដែងមកទល់ពីនេះក្លឹបបាសានៅសកម្មនឹងក្នុងទីផ្សារដោះដូរកីឡាករដោយពួកគេបានធ្វើការចចហត្ថលេខានាំយកកីឡាករឆ្នាំឆ្នាំជាច្រើនរូបដូចជារូបឺតលេវ៉ង់ដូវស្គីរ៉ាហ្វីញ បានមួយនេះនៅតែមានបំណងចង់ចោទハតលេខាននំយកជម្រើសកីឡាករថ្មីបន្តបន្ថែមទៀតមុនពេលទីផ្សារដោះកីឡាករត្រូវបានបិទទ្វារវិញជាមួយនឹងការបដិទិញលើដំបានការពីហើយអាឡង់សូត្រូវបានគេចាត់ទុកថាគឺជាគូលដៅបច្ចុប្បន្នមួយតែទោះបីជាយ៉ាងណាក៏ដោយបាសាハបីដូចជាកំពុងជួប្រទះភាពលំបាកជាខ្លាំងនៅក្នុងការបញ្ចប់បញ្ចុលឲ្យក្រុមតៅខីឆាស៊ីលោកកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះនៅក្នុងដំណໄລសមរម្យទៅកាន់ពួកគេដែលជាハធ្វើឲ្យក្រំនៅក្នុងក្របខ័ណ្ឌឡាលីហ្ការកំពុងងាកទៅរកជម្រើសផ្សេងទៀតយោងទៅតាមប្រភពខាងលើបានអះអាងថាក្រុមរូបឺតសាវីហណេដេសក៏កំពុងតែ កូលដៅពិសេសទៅលើខ្សែការពារ Sergio Reguilon របស់ក្រុមម៉ុនក្លេមៀធតតណាម៉ាសប៉ានិងជាអតីតកីឡាកររបស់ក្រុម ريال ម៉ាត្រីតថាជាជំរឿដែលមានដំណ ্লাই ទាបជាង Alonso ខណៈដែល Viteri បានគេដឹងថាក្លឹបបាសាកំពុងទទួលបានឱកាសនៅក្នុងការនំយកអតីតតារាឆ្នាំរបស់ក្រុម ريال ម៉ាត្រីតរូបនេះនៅក្នុងលក្ខខណ្ឌខ្ចីជើងពីក្រុមស្ប៉ា Martines គឺជាខ្សែកាបៀដែលមានកម្ពស់ទៀបជាងគេនៅក្នុងក្របខ័ណ្ឌអង់គ្លេស Manchester United បាននាំយកខ្សែកាបៀលីសង់ត្រូ Martines ពីក្រុម Ajax Amsterdam នៅក្នុងតម្លៃ66លានដុល្លារកាលពីថ្ងៃទី18ខែកក្កដាកន្លងទៅខ្សែកាបៀសញ្ជាតិអសង្ទិនរូបនេះបានคล้ายជាខ្សែកាបៀកណ្ដាលថ្មីនៅក្នុងក្របខ័ណ្ឌ Premier League ដែលមានកម្ពស់ទៀបជាងគេបងអលីសង់ត្រូ Martines នឹងឈានជើងចូលនៅក្នុងការប្រកួតប្រជែងនៃលីកកម្ពុជារបស់អង់គ្លេស English Premier League នៅក្នុងនាមជាខ្សែកាបៀដែលមានកម្ពស់ទៀបបំផុតក្រោយពេលការ pte តកាន់ក្រុមបីសាច់ក្រហមដែលមាននំ 66លានដុល្លារពីក្រុមអាសាគអាស្ត្រាដាមសម្រាប់បានរួចរាល់100%កីឡាករវិញ24ឆ្នាំនឹងចុះកិច្ចសន្យារយៈពេល5ឆ្នាំជាមួយនឹងក្លឹបមួយនេះកីឡាករជម្រើសជាតិអអាហ្សង់ទីនរូបនេះមានកម្ពស់ត្រឹមតែ1.75នឹងលេញនៅតំបន់កាពីគ ንዳ លអំឡុងពេលស្ថិតក្រោមជាកូនក្រុមរបស់លោកអេរីថាន់ហាក់នៅក្នុងក្លឹបអាសាគក៏ដូចជាក្រុមជម្រើសជាតិអអាហ្សង់ទីនកម្ពស់ទាបមិនមែនជាបញ្ហាសម្រាប់ម៉ាទីណេសនោះឡើយដោយកាលពីកីឡាករនៅក្រុមអាសាគគេបានបង្ហាញតម្រង់លេញនៅតំបន់កាពីបានយ៉ាង មានកម្ពស់ជាងគេនៅក្នុងក្របខ័ណ្ឌអង់គ្លេសទី1គឺលីសសង់ត្រូម៉ាទីណេសមានវ័យ24ឆ្នាំលេងឲ្យក្រុម Manchester United គឺមានកម្ពស់1.75ទី2សេសាអភីលីកស៊ីតាវ័យ32ឆ្នាំលេងឲ្យក្រុម Chelsea មានកម្ពស់1.78ទី3អ្នកថានាគេមានវ័យ27ឆ្នាំលេងឲ្យក្រុម Man City មានកម្ពស់1.80ទី4 Tigo Silva មានវ័យ37ឆ្នាំលេងឲ្យក្រុម Chelsea មានកម្ពស់1.84ទី5 Magessi មានវ័យ22ឆ្នាំលេងឲ្យក្រុម Crystal Palace មានកម្ពស់1.82 ទី6ខូលមឆ ेंबर មានវ័យ27ឆ្នាំលេងឲ្យក្រុមអាស្តុនវីឡាមានកម្ពស់1.82ទី7ម៉ាលង់សាមានវ័យ23ឆ្នាំលេងឲ្យក្រុមឆែលស៊ីមានកម្ពស់1.82ទី8អេរីកូសាមានវ័យ24ឆ្នាំលេងឲ្យក្រុមអាស្តុនវីឡាមានកម្ពស់1.83ទី9បែន கோ ហ្វ្រេមានវ័យ24ឆ្នាំលេងឲ្យក្រុមអេវតនមានកម្ពស់1.84និងចុងក្រោយគេគឺចាប់ហាំថាហ្គាមានវ័យ23ឆ្នាំលេងឲ្យក្រុមស្ពតមានកម្ពស់1.84